បាទនេះគឺជាដើមដង្ហាត់បាទគឺយើងសម្រាប់យកវាទៅធ្វើថ្នាំបាទសម្រាប់អ្នកមានជំងឺរមាស់អីគឺយើងយកវាទៅធ្វើថ្នាំបានណាបាទគឺយើងយកវាទៅដោះយើងបុកវាបុកយកត្រួយវាខ្ចីខ្ចីយើងបុកវាលាយជាមួយអំបិលយើងដាក់អំបិលតិចតិចណាហើយយើងបុកវាល្អិតហើយយើងលាបនៅកន្លែងនៅរមាស់ជាផ្សេងអ្នកកើតស្រែងកើតអីណាបាទយើងបិចយកត្រួយវាទៅបាទគឺជាថ្នាំខ្មែរយើងបាទហើយនេះគឺជាដើមបាទបងប្អូនអស់គ្នាស្គាល់ហើយដើមដង្ហិតនេះបាទគឺជាដើមថ្នាំបើសិនយល់ស្គាល់ទេយើងអាចសួរចាស់ចាស់ក៏បានឬក៏អ្នកដែលគេចេះថ្នាំខ្មែរបាទតែដើមនោះមានល្មិចបាទនេះគឺជាផ្លែរបស់វាបាទផ្លែរបស់វាបាទនេះគ្រាប់របស់វាណាបាទគ្រាប់របស់វាគេសំណប់យកទៅដាំទៅអីណាបាទសុំមើលនេះគ្រាប់របស់វាបើសិនជាវាមានផ្កាផ្កាវាពើលឿងលឿងណាបាទផ្កាវាពើលឿងលឿងណានេះគួលវាបាទនេះមើលកេតមើលលឹកវាបាទដាំទាំងហេតបាទឯសានេះគឺដោះនៅទីនេះគឺខ្ញុំដាំវាខ្ញុំគឺយកមកពីវាស្រែខ្ញុំមកដាំបាទវាច្រើនដោះនៅតាមវាស្រែបាទតំបន់ខ្លះក៏ដោះតំបន់ខ្លះអត់ដោះវាចិត្តនឹងដាច់ពូជទៅហើយឯសាតែមានគេគឺដីយកធ្វើស្រែធ្វើអីកាយដំបូកអស់ទៅបាទខ្ញុំនៅសល់ពូជវាប៉ុណ្ណឹងឯងខ្ញុំយកមកដាំណាមួយយើងទុកថ្នាំដើម្បីចែករំលែកទៅកាន់បងប្អូនអ្នកជិតខាងដែលគេត្រូវការបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទសង្ឃឹមថាបងប្អូននឹងជួយចុច Subscribe បាទបើពេញចិត្តឬក៏ស្គាល់អ្នកណាដែលមានជំងឺរមាស់ជំងឺស្រែងអីផ្សេងៗអាចជួយ Share ឬក៏ជួយប្រាប់ពីឈ្មោះ Channel របស់ខ្ញុំឲ្យចូលមកមើលហើយជួយចុច Subscribe ផងបាទដើម្បីជាការលើកទឹកចិត្តដើម្បីខ្ញុំធ្វើវីដេអូឆ្នាំផ្សេងៗតទៅទៀតបាទសូមអរគុណសូមជម្រាបលា